រពេតអាហារដែលមានផ្ទុកទៅដោយសារធាតុប្រូតេអ៊ីនខ្ពស់អ្នកគួរធ្វើការទទួលទានអាហារប្រូតេអ៊ីនឲ្យបានច្រើនយ៉ាងហោចណាស់50ក្រាមក្នុងមួយថ្ងៃដើម្បីទទួលបាននូវអត្ថប្រយោជន៍ពេញលេញរបស់អ្នកប្រភេទអាហារដែលសម្បូរទៅដោយសារធាតុប្រូតេអ៊ីនមានដូចជាទឹកដោះគោស៊ុតនិងសាច់ប្រភេទអាហារដែលមានផ្ទុកសារធាតុប្រូតេអ៊ីនក្នុងបរិមាណខ្ពស់គឺមានសារៈប្រយោជន៍ក្នុងការរក្សាខ្លួនអ្នកឲ្យមានថាមពលនិងធ្វើឲ្យមុខងាររបស់រាងកាយអ្នកមានដំណើរការបានល្អទោះជាយ៉ាងណាក៏ដោយប្រសិនបើអ្នកធ្វើការជ្រើសរើសបរិភោគតែបន្លែនិងផ្លែឈើនោះអ្នកអាចបរិភោគនៅសណ្ដែកខៀវមួយពែងកន្លះដែលវាអាចនឹងមានប្រូតេអ៊ីនស្មើនឹងបន្ទះសាច់ចៀន100ក្រាមប្រភេទអាហារដែលមានផ្ទុកប្រូតេអ៊ីនគឺអាចជួយឲ្យអ្នកមានអារម្មណ៍ថាឆ្អែតបន្ទាប់ពីទទួលទានអាហាររួចមានថាមពលពេញមួយថ្ងៃហើយវាក៏ផ្ដល់អត្ថប្រយោជន៍ផងដែរទៅដល់សាច់ដុំការរីកធំធាត់និងសុខុមាលភាពទាំងស្រុងរបស់រាងកាយប្រភេទអាហារដែលសម្បូរទៅដោយសារធាតុប្រូតេអ៊ីនសណ្ដែកខៀវសូត្រផលិតផលដែលធ្វើពីជាតិទឹកដោះគោអាហារសមុទ្រសាច់បសុបក្សីសណ្ដែកសៀងសាច់គោប្រសិនបើអ្នកបានបរិភោគនូវអាហារដែលមានផ្ទុកនូវសារធាតុប្រូតេអ៊ីនបន្តិចនោះអ្នកនឹងមានអារម្មណ៍ថាមិនសូវឃ្លាននៅក្នុងពេញមួយថ្ងៃនិងមិនសូវមានចំណង់ញ៉ាំច្រើនជ្រុលឬចង់ទទួលទានអាហារសម្រន់ច្រើននោះទេ